អដ្ឋកថាសតតធម្មេចេដកពលអំពីសតតធម្មមនុបព្រះសាស្តាការត្រងនៅក្នុងឯវត្តចេតពុនត្រងប្ររូបការស្វែងរកមិនគួ21យ៉ាង រឿងពឹកស្ដាថាគ្រាមួយពិភពជាច្រើនចិញ្ចឹមជីវិតដោយការស្វែងរកមិនគួរ21យ៉ាងជាដើមថាធ្វើជាពេទ្យធ្វើជាទូតជាអ្នកបញ្ជូនសាការបំរើការឲ្យឈើស្ទុនការឲ្យរស្មីការឲ្យផ្កាឈើការឲ្យផ្លែឈើការឲ្យលំអិតសម្រាប់លៀបការឲ្យគូរូបផាន់ការឲ្យថ្នាំការឲ្យរបស់បណ្បាតការស្វែងរកមិនគួរនោះនឹងមានច្បាស់ក្នុងសាកេតជាដក ព្រះបរមសាស្តាទ្រង់ជ្រាបការចិញ្ចឹមជីវិតរបស់ភិក្ខុទាំងនោះទ្រង់ព្រះដំរាស់ថាឥឡូវនេះភិក្ខុជាច្រើនចិញ្ចឹមជីវិតព្រោះការស្វែងរកមិនគួ លុះចិញ្ចឹមជីវិតយ៉ាងនោះហើយនឹងមិនផុតអំពីភៀបជាយភៀបជាប្រែតនឹងការជាទីកោតតំងគលនឹងកើតនៅក្នុងនរៈតថាគតគូសំដាយព្រះធម្មទេសនាណាមួយដែលអធិស្ស្រ័យរបស់ខ្លួនជាបដិភេណៈរបស់ខ្លួនដូចបីជាប្រយោជន៍ដើម្បីសេចក្តីសុខរបស់ពួកភិក្ខុទាំងនោះទៅប្រាស់ឲ្យពួកភិក្ខុប្រជុំគ្នាទៅប្រាស់ថា មុននេះពិខុទាំងឡាយមិនគួរឲ្យបច្ច័យកើតឡើងដោយការស្វែងរកមិនគួរ21យ៉ាងព្រោះបណ្ណបាតដែលកើតឡើងដោយការស្វែងរកមិនគួរឡើយព្រោះប្រៀបដូចជាដុំដីក្តៅប្រៀបដូចជាឆ្នាំពិសដកកាចពិតណាស់ការដែលស្វែងរកមិនគួរនេះព្រះពុទ្ធព្រះបច្ច័យក៏ពុទ្ធនិងសាវករបស់ព្រះពុទ្ធរមែងតេះឌៀលជំទាស់ កាលដែលភិក្ខុបរភោគបានបាត់ដែលកើតឡើងដោយការស្វែងរកមិនគួនិងមិនមានសេចក្តីត្រៃអឬក៏សោមិនអស់ឡើយពីព្រោះថាបੰបាទដែលកើតឡើងដូច្នោះដោយគានិងអាហារសំណល់របស់មនុស្សចន្ទឌីលឯក្នុងសាសនាតថាគត កាលដែលបរភោគបានបាននោះរមែងដោយជាបរភោគអាហារសំណល់អំពីមនុស្សចន្ទដិលឈ្មោះថាសតតធម្មមិនុបតើបត្រងនាំយកเรื่องនៅក្នុងអតីតកមកសម្ដែងដោយតទៅនេះថាក្នុងអតីតកាលការប្រៀបបាតព្រមតតសោយឫចសម្បត្តិនៅក្នុងនគរព្រានន័យព្រះបរមពោធិសត្វបានកើតនៅក្នុងកំណើតមនុស្សចន្ទដិល ព្រះដែលចម្រើនវិ័យហើយបានត្រៀមអង្គជាស្បៀងនិងខ្ចប់បាយធ្វើដំណើរទៅធ្វើករណីកិច្ចឯណានេះមួយក្នុងសម័យនោះក្នុងក្រុងពរិណស័យមានមនុស្សម្នាក់ឈ្មោះថាសតតធម្មកើតនៅក្នុងត្រកូលព្រះមហាសាងអុតិច្ចកោត គេមិនបានเตรียมអង្គឬក៏ខ ճ បាយដើរផ្លូវទៅដោយករណីកិច្ចឯណានោះមួយនោះទេគេទាំងពីរនាក់បានមកជួបគ្នានៅត្រង់ឯផ្លូវធំបាទដូច្នេះជាងឃើញថាព្រះបរមពោធិសត្វបានកើតនៅក្នុងត្រកូលចន្ទឌីលពេលដែលធ្វើដំណើរផ្លូវឆ្ងាយជាងបានរៀបចំស្បៀងអាហារមានអង្គបាយឯងជាងណាហើយចំណែកម្នាក់ទៀត ធ្វើដំណើរផ្លូវឆ្ងាយគេដែរអត់បានត្រៀមអង្គត្រៀមបាយវេចខ្ចប់អីដើរតាមផ្លូវទេដូច្នោះអ្នកទាំងពីរបានជួបគ្នានៅតាមផ្លូវធំណឯងគាត់ថាឡើងមកជួបតាមផ្លូវធំដូចគ្នាមានលោកនោះបានសួរព្រះពោធិសត្វថាលោកមានជាតិជាអ្វីដែរព្រះពោធិសត្វប្រាប់ថាយើងជាមនុស្សចន្ទ diel បពរោះនោះបានប្រាប់ថាយើងជាព្រាមឧទ្ទិគកោតលោហើយយើងទៅជាមួយនឹងគ្នាទាំងពីរអ្នកនោះក៏ដើរទៅតាមផ្លូវរួមជាមួយគ្នានោះតែម្ដងលុះដល់វេលាអាហារព្រឹកព្រះពោធិសត្វតើបអង្គុយនៅក្នុងទីដែលរោគទឹកបានដោយងាយលៀងដៃស្រាយបង្វិចបាយឲ្យពូលថាបបិទ្ធមាននុបបរភោគបាយជាមួយនឹងគ្នាចော့មាននុបនោះតបថាអ្នកជាមនុស្សចន្ទដីលយើងមិនត្រូវការអាហាររបស់អ្នកនោះទេបាទដូច្នេះយើងឃើញថានៅពេលដែលដើរផ្លូវឆ្ងាយ ត្រូវហូបអាហារទៅព្រឹកព្រះបរមពោធិសត្វបានហៅបុរុសនោះឲ្យហូបបាយជាមួយក៏ប៉ុន្តែ ពួករស់ម្នាក់នោះគាត់ប្រកັນត្រកូលហើយគាត់អត់ហូបជាមួយនោះទេគាត់ថាយើងមិនត្រូវការអាហាររបស់ពួកអ្នកទេព្រះបរមពុទ្ធិស័តទៅព োল ថាតាមចិត្តទៅចោះអញ្ចឹងហើយក៏បែងចែកអាហារទៅលមោមសម្រាប់ទាំងខ្លួនទុកខ្ចប់នៅក្នុងស្លឹកឆើមិនធ្វើអាហារនៅក្នុងកញ្ចប់ឲ្យជាដែរនោះទេគឺថាមិនឲ្យធ្វើជាសំណល់ហើយក៏វេចខ្ចប់ទុកដាក់មកខាងបរិភោគឲ្យផឹកទឹក តអំពីនោះមកក៏លៀងដៃលៀងជើងកាន់យកបាយនិងអាហារដែលនៅសល់ហើយក៏បលថាទៅជាមួយនឹងគ្នាចោះមេនុបហើយក៏ធ្វើដំណើរបន្តទៅមុខទៀតបាទអញ្ចឹងយើងឃើញថាព្រះបរមពោធិសត្វបានហូបអាហារទៅព្រឹករួចទៅហើយគឺថារៀបចំទុកដាក់ចំណីអាហារហ្នឹងគឺថាដើម្បីហូបនៅពេលថ្ងៃត្រង់ទៀតអញ្ចឹងណាហើយក៏បបួលបរិសុទ្ធហ្នឹងធ្វើដំណើរតទៅទៀតទៅ ពួកកេកណ្ណាំគ្នាធ្វើដំណើររហូតអស់មួយថ្ងៃពេលដែលល្ងាចទាំងពីរអ្នកក៏ចុះងូតទឹកនៅក្នុងទីដែលសម្បោដោយទឹកមួយកន្លែងរួចហើយក៏ឡើងមកវិញព្រះបរមពោធិសតអង្គុយនៅក្នុងទីសម្រាប់ហើយស្រាយបង្ចែកอาหารមិនបានហៅមានนกនោះឲ្យហូបបាយជាមួយនោះទេហើយក៏បរពោគតែម្នាក់ឯងនោះឯងមានนกនោះហត់เหนื่อยព្រោះដោយការដើរអស់ផ្លូវមួយថ្ងៃ កើតការស្រីក្លៀនបានត្រឹមតែឈរមើលដោយគិតថាបើគេឲ្យអាហារយើងយើងក៏នឹងបរិភោគចំណែកឯព្រះបរមពុទ្ធិសັດក៏មិនបានបរិភោគតែម្នាក់ឯងបើដូច្នេះយើងឃើញថាមានលុបនោះឫអត់បានបរិភោគអាហារអីទេមួយថ្ងៃទៅហើយរហូតដល់ល្ងាចព្រះបរមពុទ្ធិសັດក៏បរិភោគអាហារពេលល្ងាចនោះឯងក៏ប៉ុន្តែមិនបានហៅបរិសុទ្ធនោះទេបរិសុទ្ធនោះក៏បានគិតថាបើសិនជាគេឲ្យបានហៅខ្លួនពិតជានឹងចូលហូបទៅហើយ ព្រះបរមពុទ្ធិស័តក៏អត់បានពលនិយាយពាក្យអ្វីនឹងបរិសុទ្ធនោះដែរគឺថាបរិភោគតែម្នាក់ឯងមានนົບនោះក៏គិតថាមនុស្សចាន diel នេះមិននិយាយអ្វីជាមួយនឹងយើងសោះបរិភោគរហូតដល់អស់យើងគួរការយកដុំអាហារទុកគីអាហារខាងលើចោលទៅបរិភោគចំណែកដែលសល់មានนົບបានធ្វើដូច្នោះហើយបរិភោគអាហារសំណល់នោះបាទដូច្នោះយើងឃើញថាព្រះបរមពុទ្ធិស័ត បរិភោគអាហារហ្នឹងគឺមិនបរិភោគឲ្យអស់ទេថាសាល់តិចតួចដូចថារបៀបសាល់ឆ្អឹងចំណាយឲ្យតិចតួចអញ្ចឹងបុរោះនោះក៏ដោយសារអត់អាហារមួយថ្ងៃទៅហើយគាត់ក៏ទ្រាំហូបអាហារដែលសាល់អញ្ចឹងណាគ្រាដែលបរិភោគស្ sạch ហើយប៉ុណ្ណោះក៏កើតសេចក្តីក្តៅក្រហាយក្នុងចិត្តយ៉ាងខ្លាំងថាយើងធ្វើកម្មដែលមិនសមគួរដល់ជាតិ ដាល់ត្រកូលនឹងប្រទេសរបស់ខ្លួនយើងបរិភោគអាហារដែលរបស់មនុស្សចន្ទដីលបានន័យថាបរិភោគអាហារសល់ពីមនុស្សចន្ទដីលចឹងណាក្នុងរំពេចនោះឯងអាហារលាយទៅដោយឈាមក៏ខ្ពូរចេញមកអំពីមាត់របស់មាននុបនោះបុរោះនោះក៏ខ្សឹកសួលព្រោះសិកដីសោកដ៏ធំការត lang ថាយើងធ្វើកម្មដែលមិនសមគួរព្រោះហេតុត្រឹមតែអាហារបន្តិចបន្តួចដូច្នោះបានពោលនៅក្នុងកាថានោះថា អាហារដែលយើងបរិភោគតិចផងជាសំណល់ផងមួយយ៉ាងទៀតគេឲ្យដល់យើងដោយលំបាកក្រៃលែងយើងមានជាតិជាព្រៀមបរិសុទ្ធប្រុសនោះអាហារដែលយើងបរិភោគចូលទៅហើយเติบក្អួតចេញមកបានដូច្នេះយើងឃើញថាបុរស់មនុស្សនោះក៏បរិភោគអាហារសាល់ពីមនុស្សចន្ទដីលអ៊ីចឹងណាគឺថាពីព្រះបរមពោធិសត្វនៅក្នុងບັນដាគាថានោះបានបញ្យល់ថា យើងបរិភោគអាហារណាអាហារនោះតិចថោកជាដែលគេផងមនុស្សចន្ទ diel នោះມັນបានឲ្យអាហារដល់យើងដោយការពេញចិត្តរបស់ខ្លួនដែលពិតយើងត្រូវកាន់យកទៅបានដោយសេចក្តីលំបាក គឺដោយសារក្តីលំបាកយើងជាព្រាមមានជាតិបរិសុទ្ធប្រហែលនោះអាហារដែលយើងបរិភោគเติบគុពលចេញមកព្រមជាមួយនឹងលោហិតមាននប់នោះខ្សឹកសួលយ៉ាងនោះហើយเติบកត់ថាយើងធ្វើកម្មដែលមិនគួរយ៉ាងនេះយើងនឹងរស់នៅធ្វើអ្វីเติบចូលទៅក្នុងព្រៃមិនសម្ដែងខ្លួនដល់នរណារហូតដល់ស្លាប់គួរឲ្យអាណោចបាទដូច្នេះយើងឃើញថារឿងនេះចង់បញ្ជាក់ថាការដែលបរិភោគអាហារដែលជាសំណល់ឲ្យគេមិនបានឲ្យទៅទៀតចង់និយាយថា វាគេពិបាកនឹងឲ្យតែចិត្តគេមិនចង់ឲ្យឲ្យដោយទាំងលំបាកជារបស់សំណល់វាពិបាកនឹងឲ្យព្រះបរមសាស្តាត្រង់សម្ដែងរឿងអតីតនេះឲ្យត្រង់ត្រាស់ថាមនីភិក្ខុទាំងឡាយ ព្រះសតតធម្មមនុបបរិភោគអាហារដែលជារបស់មនុស្សចន្ទ diel ជីការបរិភោគអាហារដែលមិនសំគួរដល់ខ្លួនតើបមិនបានកើតសេចក្តីរីករាយយ៉ាងណាអ្នកណាបោះហើយនៅក្នុងព្រះសាសនានេះក៏ដូច្នោះដែរចិញ្ចឹមជីវិតដោយការស្វែងរកអាហារដែលមិនសំគួរបរិភោគបច្ច័យតាមដែលបានសេចក្តីរីករាយមិនបានកើតដល់បុគ្គលនោះព្រោះគេមានជីវិតរស់នៅដែលគួរតេះដ iel ដែលពុទ្ធេតិបបុបបណ្ឌិតរង្កែ ទ <trund> ្រង់បានពលនគេតានុថាភិក្ខុណាលះបងធរមិនចិញ្ចឹមជីវិតដោយប្របីតាមធរភិក្ខុនោះក៏រមែងមិនរីរេដោយលៀបសម្ប័យដោយខ្លួនបានមកហើយដោយជាសតតធម្មនិនុបនោះដូច្នោះ ក្នុងបណ្ដាបតទាំងអស់នោះមានសេចក្តីថាມັນត្រូវការធរបានដល់មិឆាជីវៈពោលគឺការស្វែងរកមិនសមគួរ21យ៉ាងរមែងមិនត្រេចអរមានសេចក្តីថាសតតធម្មនិបមិនត្រេចអរដោយលៀបនោះថាយើងបានអាហារដែលជាមនុស្សចណ្ឌដីលយ៉ាងណា កលបុតអ្នកបុស្សនៅក្នុងសាសនានេះក៏ដូច្នោះបរិភោគលៀបដែលបានមកដោយការស្វែងរកដែលមិនសอมគួរំមែងមិនត្រៃអមិនរិជ្ជរាយក៏ដាល់នៅតោមណថាយើងរស់នៅដោយការចិញ្ចឹមជីវិតដែលព្រះពុទ្ធត្រង់តែដៀលប្រុសដូច្នោះអ្នកចិញ្ចឹមជីវិតដោយការស្វែងរកមិនសอมគួគួចូលទៅកាន់ប្រិយស្លាប់ដោយយ៉ាងអណាតល្អជាងដោយសត្វតធម្មនុបដូច្នោះ ព្រះសាស្តាទ្រង់ព្រះធម្មទេសនានេះមកហើយទ្រង់ប្រកាសនៅអរិយសច្ចៈ4ទ្រង់ប្រជុំជាដកការដែលចប់អរិយសច្ចៈភិក្ខុជាច្រើនក៏តាំងនៅក្នុងសោតតាបតធរជាដើមសត្វធម្មនិពក្នុងការនោះបានមកជាព្រះអាណនៈក្នុងកាលឥឡូវនេះបុត្រមនុស្សចន្ទឌីលក្នុងកាលនោះគឺតថាគតនេះឯង